សំណួរពី Channel សថោណាសួស្តីលោកគ្រូសូមលោកគ្រូជួយបកស្រាយពីទម្លាប់ល្អនៅពេលព្រឹកផងសូមអរគុណលោកគ្រូបាទទម្លាប់ល្អនៅពេលព្រឹកគឺជាសកម្មភាពដែលយើងរាប់តាំងពីការក្រោករហូតដល់ការបំពេញកាតព្វកិច្ចឬក៏ការងារផ្សេងៗអញ្ចឹងទម្លាប់ល្អនៅពេលព្រឹកនេះគឺទី1ឆាប់ក្រោកឆាប់ក្រោកពីព្រលឹមហើយក្រោកទៀងទាត់អ្នកខ្លះឆាប់ក្រោកដែរប៉ុន្តែឆាប់ក្រោកនៅពេលដែលទៅដើរលេងឧទាហរណ៍ថាថ្ងៃសៅរ៍ថ្ងៃអាទិត្យត្រូវទៅកំពង់សោមអានឹងឆាប់ក្រោកឆាប់ក្រោកបានតែមួយថ្ងៃពីរថ្ងៃដល់ថ្ងៃច័ន្ទថ្ងៃអង្គារធ្វើការនោះគឺអត់ឆាប់ក្រោកទេការដែលបង្កើតទម្លាប់មិនទៀងទាត់បែបនេះគឺមិនដឹងថាអាចខ្លាយទៅជាអីកើតទេថ្ងៃក្រោយធ្វើអីក៏មិនកើតដែរទម្លាប់ដែលមិនទៀងទាត់ទម្លាប់ដែលមានប្រយោជន៍គឺទម្លាប់ទៀងទាត់ក្រោកពីព្រលឹមហើយក្រោកយ៉ាងទៀងទាត់ទៀតមានន័យថាធ្វើបែបហ្នឹងជារឿយរឿយជារឿយរឿយហើយទម្លាប់ដែលអាក្រក់នោះគឺទម្លាប់ក្រោកហ្នឹងមានន័យថាដេកដល់ម៉ោង8ម៉ោង9ម៉ោង10មិនតាន់ក្រោកផងមិនតាន់ផ្សារកាតេលមិនតាន់ផ្សារមុងមិនតាន់នឹងភ្ញាក់ផងដែលចាស់ចាស់តែងតែនិយាយតេះដៀលថាដេកចន្ទិតគូតរហូតដល់ថ្ងៃត្រង់ហ្នឹងហើយមនុស្សបែបហ្នឹងគ្មានកំណើតទេរកស៊ីក៏មិនបានធ្វើកិច្ចការងារក៏មិនកើតបានប្តីបើស្រីត្រូវប្តីដៀលថ្មេះដៀលពូជបើសិនជាប្តីនឹងវិញគឺត្រូវប្រពន្ធដៀលពូជដៀលថ្មេះអញ្ចឹងបើសិនជាយើងមានទម្លាប់បែបនេះណាយើងអត់តន់គេទេមិនតន់សភាពការរបស់ពិភពលោកទេសភាពការរបស់ពិភពលោកគឺគេក្រោកឡើងយ៉ាងប្រញាប់ប្រញាល់ទៅធ្វើកិច្ចការងារផ្សេងផ្សេងភារកិច្ចផ្សេងផ្សេងដែលត្រូវបំពេញមានច្រើនណាស់មានតែមនុស្សអត់មានការងារធ្វើទេដែលមិនដឹងថាត្រូវធ្វើអីហើយបើនិយាយអំពីសត្វវិញសត្វដែលក្រោកពីព្រលឹមយ៉ាងទៀងទាត់ចេញទៅរកចំណីព្រឹកប្រហៀមគឺជាសត្វដែលមិនក្រជាសត្វដែលនឹងរកចំណីបានគ្រប់គ្រាន់ជាសត្វដែលនឹងធាត់ជាសត្វដែលមានសុខភាពល្អហើយបើថាសត្វណាដែលដេកត្រងើចវិញគឺជាសត្វស្គមរីងរៃរកចំណីមិនបានមិនតាន់គេទេចំណុចទី2ក្រោយពីក្រោកហើយអ្វីដែលយើងត្រូវធ្វើគឺញញឹមស្រស់ស្រាយញញឹមស្រស់ស្រាយគឺជាការបង្កើតទម្លាប់មួយឲ្យមានរិស័យនៅក្នុងជីវិតរិស័យហ្នឹងមិនមែនធ្លាក់ទៅលើមេឃឬក៏មិនមែនជាមន្តអាគមឬក៏មិនមែនជាប្រអិនប្រព្រំណាដាក់ឲ្យយើងនោះទេប៉ុន្តែរិស័យហ្នឹងជាអ្វីដែលយើងបង្កើតឡើងទោះយើងមានអារម្មណ៍ល្អមិនល្អក៏ដោយព្រឹកឡើងប្រកាសជាមានអ្នកខ្លះដេកមិនគ្រប់គ្រាន់ដូច្នេះកមេកមៅប៉ុន្តែយើងត្រូវផ្លាស់ប្ដូរសកម្មភាពទាំងអស់នេះភ្លាមគឺចាប់ដើមញញឹមញញឹមរស់រាយរាក់ទាក់មកកាន់ខ្លួនឯងញញឹមរស់រាយរាក់ទាក់មកកាន់ខ្លួនឯងពេលដែលយើងក្រោកទៅយើងដើរទៅក្បែរផ្ទះយើងឃើញផ្កាអាផ្កានឹងស្វិតចពូនកមេកមៅព្រឹកឡើងវាអត់ស្រស់បំប្រងទេយើងធុញចំពោះផ្កានឹងណាយ៉ាងណាមិញមុខយើងក៏ដូចគ្នាអញ្ចឹងដែរបើសិនជាព្រឹកឡើងកមេកមៅគ្មានរិស័យទេព្រឹកឡើងកមេកមៅនឹងគឺគ្មានកើតទៅជាគំនិតអីទេតើតើយើងស្រស់ស្រាយសប្បាយរីករាយបានយើងវាស្រស់ថ្លាហើយតើតើយើងស្រស់ថ្លាបែបហ្នឹងបានបញ្ញារបស់យើងវាវៀងវៃហើយបញ្ញាយើងវៀងវៃបានសម្ដីវោហារបស់យើងនឹងវាឃ្លាវខ្លាសម្ដីវោហាយើងឃ្លាវខ្លាបានសកម្មភាពរបស់យើងវាធ្វើទៅបានល្អលទ្ធផលយើងបានល្អអ្វីដែលយើងធ្វើទាំងអស់មានភាពតេកទៀងទឹកចិត្តអ្នកដតីឬមានភាពតេកទៀងអ្នកដតីហើយយើងរស់នៅដោយភាពរីករាយនៅក្នុងគ្រួសារយើងទៀតបើយើងជាប្រពន្ធភ្ញាក់មកឃើញមុខកមេកមៅប្តីមិនដឹងមានទឹកចិត្តយ៉ាងម៉េចទៅធ្វើការទេណាហើយបើសិនជាកូនភ្ញាក់មកកមេកមៅវាបង្កើតនូវភាពចង្រៃដល់គ្រួសារហ្នឹងសមាជិកណាមួយដែលភ្ញាក់មកកមេក្រមៅទុកមុខទុយមួយមិនឃ្លាវខ្លាមិនស្រស់ថ្លាមិនស្រស់បំប្រងវាបង្កើតនូវអពមង្គលនៅក្នុងផ្ទះហ្នឹងណាបាទក្រោយពីយើងស្រស់ស្រាយសប្បាយរីករាយហើយយើងធ្វើកិច្ចការងារដែលល្អល្អដូចជាស្រោចផ្កាយួរទឹកស្រោចផ្កាជាការកម្រើករាងកាយរបស់យើងកុំឲ្យស្ពឹកស្រពន់ផងជាការដាស់តឿនសរសៃសសងរបស់យើងឲ្យវារវាសរវៃផងជាការចម្រើនប្រយោជន៍ដល់ផ្កានិងបរិយាកាសជុំវិញផ្ទះឲ្យវាមានភាពស្រស់បំប្រងតាមបែបធម្មជាតិផងគួរជាទីរមណីសុខដុមទៅដល់គ្រួសាររបស់យើងធ្វើឲ្យទាំងអស់គ្នាមានអារម្មណ៍ល្អនិងទទួលបានបរិយាកាសយ៉ាងរីករាយនិងកក់ក្តៅនៅក្នុងគ្រួសារទី3គឺយើងនិយាយអំពីការបោសសម្អាតផ្ទះឬក៏ការសិក្សារៀនសូត្រទម្លាប់ទី3របស់យើងពេលព្រឹកឡើងមានបងប្អូនខ្លះប្រហែលជាទម្លាប់ទៅហាត់ប្រាណ
អញ្ចឹងខ្ញុំឲ្យយោបល់ថាពេលយប់ឡើងណាយើងចិត្តស្គាល់របស់យើងវាធ្លាក់ចុះហើយវាធ្លាក់ចុះពីខួរក្បាលរបស់យើងដែលធ្វើឲ្យខួរក្បាលហ្នឹងអត់មានជាតិស្ករអញ្ចឹងសាច់ដុំសរសៃសរសូងផ្សេងផ្សេងទៀតវាអត់មានកម្លាំងទេបើសិនជាយើងយកពេលព្រឹកទៅហាត់ប្រាណការហាត់ប្រាណរបស់យើងនឹងនាំឲ្យញ័រសរសៃនាំឲ្យញ័រទៅសូងណាហើយបើញ័រទៅសាយញ័រទៅសូងអញ្ចឹងយើងសុខភាពមិនល្អទេការហាត់ប្រាណគួរតែហាត់នៅពេលប្រលប់ឬក៏ពេលល្ងាចពីព្រោះយើងបានហូបបាយទៅជាតិស្ករជាតិអីវាកកកុញមួយថ្ងៃមួយថ្ងៃនៅក្នុងសរសៃឈាមរបស់យើងដល់ពេលព្រឹកឡើងនេះវាអស់ដល់ពេលអស់អញ្ចឹងអ្វីដែលយើងត្រូវធ្វើនោះគឺធ្វើកិច្ចការងារស្រាលស្រាលសិនគឺធ្វើកិច្ចការងារផ្ទះធ្វើកិច្ចការងារផ្ទះតិចតិចដែលសូម្បីតែបើយើងមិនទាន់បានហូបអាហារដើម្បីបង្កើនជាតិស្ករក្នុងខ្លួនទេក៏គួរតែយើងកុំទាន់អាលប្រើខួរក្បាលយើងក្នុងការរៀនសូត្រក្តីក្នុងការគិតក្តីពីព្រោះតកាលណាយើងគិតទៅវាទាញជាតិស្ករមកទៀតអញ្ចឹងនាំឲ្យយើងឈឺក្បាលជារឿងល្អគឺថាព្រឹកឡើងបោះសម្អាតផ្ទះសម្បែងហើយនាំគ្នាដាំបបរដាំបាយហូបឬក៏ថាបើយើងមិនអាចដាំបបរបាយអីយើងឆុងមីឆុងអីយើងរកអីហូបសិនទៅឬក៏យើងទៅណាដើម្បីរកអីមកហូបចូលក្រពះយើងសិនសុខភាពសំខាន់ពេលព្រឹកហ្នឹងសំខាន់ជាទីបំផុតដើម្បីបង្កើនជាតិស្ករនិងអារម្មណ៍ស្រស់ថ្លារបស់យើងវិញហើយជាពិសេសគឺយើងត្រូវហូបអាហារដែលងាយរលាយអាហារទន់มันគួរហូបបាយកកពីព្រោះបាយកកវាមានផ្សិតនៅក្នុងហ្នឹងដែលធ្វើឲ្យប៉ះពាល់ដល់ខួរក្បាលយើងមួយចំនួនជាពិសេសប៉ះពាល់ដល់ការគិតនិងដំណើរការនៃខួរក្បាលនិយាយបែបនេះមិនមែនមានន័យថាត្រូវចោលបាយកកទេប៉ុន្តែមានន័យថាបើយើងចង់ហូបបាយកកយើងយកបាយកកហ្នឹងទៅច្បាច់ទៅលីងទៅអីឲ្យវាក្តៅដាក់បន្លែដាក់អីទៅហើយចាំយកមកហូបបើយើងលេងបាយកកទៅទេវាមានទាំងផ្សិតផងវាមានទាំងមេរោគមេអីផងវាមានទាំងភាពត្រជាក់ផងដូច្នេះវាអត់ចម្រើនដល់សុខភាពរបស់យើងទេចំណុចមួយទៀតក្រោយពីយើងរកអាហារហូបបានត្រឹមត្រូវហើយបើមានពេលយើងគួរតែបង្កើតទម្លាប់រៀនអាចថាស្ដាប់អាចថាអានអាចថាទស្សនាភាពយន្តណាមួយឬក៏រឿងណាមួយដែលមានប្រយោជន៍សម្រាប់គោលដៅរបស់យើងឬក៏ថាអាចគិតអំពីផែនការនៃជីវិតរបស់យើងអំពីចក្ខុវិស័យរបស់យើងអំពីសបិនរបស់យើងអំពីគោលដៅរបស់យើងឬក៏ថាយើងអាចនឹងអានសបិនរបស់យើងប្រសិនបើយើងមានសបិនយកមកអានវាជារឿយរឿយរាល់ថ្ងៃទម្លាប់ទី5គឺការទៅធ្វើការងារឲ្យទាន់ពេលវេលាទៅធ្វើការងារឲ្យទាន់ពេលវេលាប្រសិនបើយើងធ្វើការងារជាបុគ្គលិកឯកជនក្តីបុគ្គលិករដ្ឋក្តីឬក៏ជាកម្មករក្តីគឺកុំឲ្យមានទម្លាប់អាក្រក់ដែលនាំឲ្យគេមើលងាយដែលនាំឲ្យប្រធានសម្គាល់យើងបានដែលធ្វើជាមនុស្សម្នាក់ដែលខ្វះវិន័យយើងត្រូវបែងចែកពេលវេលានិងធ្វើកិច្ចការងារឲ្យបានត្រឹមត្រូវរស់រាន់ហើយទៅធ្វើការងារឲ្យទាន់ពេលវេលាឲ្យគេទៀតណាទោះជាថាយើងមិនធ្វើការងារមួយជីវិតក៏ដោយក៏ត្រូវតែមានទម្លាប់ក្នុងការធ្វើការងារឲ្យមានវិន័យគឺទៅឲ្យទាន់មុនពេលដែលការងារចាប់ដើមចំណុចមួយទៀតគឺការដែលយើងមានការងារធ្វើនឹងវាជាមង្គលមួយនៃជីវិតថ្មីត្បិតថាវាមិនទាន់ជាកិច្ចការងារការងារខ្លះវាមិនទាន់ជាការងាររបស់យើងវាគ្រាន់តែជាការងារដែលយើងត្រូវតែធ្វើឲ្យគេប៉ុន្តែយ៉ាងណាក៏យើងធ្វើដើម្បីយើងដែរពីព្រោះផលចំណេញចំណេះដឹងបទពិសោធន៍និងប្រាក់ខែមួយចំនួនគឺបានត្រឡប់មកយើងប៉ុន្តែយើងក៏ត្រូវមានគោលបំណងថានឹងត្រូវចាប់ដើមមុខរបរដោយខ្លួនឯងនៅពេលណាមួយតាមការកំណត់របស់យើងទោះជាយើងធ្វើការងារឲ្យគេក្តីទោះយើងធ្វើការងារឲ្យខ្លួនឯងក្តីឲ្យតែយើងមានការងារធ្វើជារៀងរាល់ថ្ងៃក៏ឈ្មោះថាជាមនុស្សដែលមានមង្គលសួស្តីនៅក្នុងជីវិតកុំឲ្យជីវិតយើងក្រោកពីព្រលឹមមកអាក្រោកក៏មិនទៀងទាត់ធ្វើកិច្ចការងារក៏មិនធ្វើកិច្ចការងារហូបចុកក៏មិនទៀងទាត់ដោះថ្មិញក៏មិនទៀងទាត់ទុកមុខទុយមួយទុកមុខទុយមួយដើរត្រែលត្រល់ត្រែលត្រល់ច្រឡំបន្ទប់ទឹកច្រឡំនេះច្រឡំបន្ទប់នោះច្រឡំសពបែបសពយ៉ាងហើយរៀបរាប់រៀបចំខ្លួនហើយមិនដឹងថាត្រូវធ្វើអីអត់មានការងារធ្វើមិនដឹងថាថ្ងៃហ្នឹងគួរតែធ្វើអីអញ្ចឹងអង្គុយឆ្លោះកញ្ចក់ទឹកសក់ញិចមុនស្ដាប់ចម្រៀងវល់ចុះវល់ឡើងថ្ងៃហូបបាយហើយដេកហើយល្ងាចឡើងដើរលេងហើយមិត្តភក្តិបបួលស៊ីផឹកហើយយប់ឡើងក៏ដាច់យប់ដាច់អីចឹងទៅបើជីវិតតែលតោលបែបនេះគួរតែប្រញាប់រស់រាន់ទៅរកគោលដៅឲ្យហើយ
đam bay miên ca nghe thơ na mũi chạy lẹ cho bạn luôn không chỉ vật cũng ai bận đôi chỉ vật từ tam dễ thả cảm bởi dương bận đôi ai chỉ vật từ tam dễ thả cảm dương nâng từ tu nơi ba bạc cảm cứ chỉ vật dương ắt sọc tề chỉ vật dương nâng miên tu toán nâng cứ ca lủng bạ nâng na bề kha mình miên là na đã tu toán lời dương đấy bận tai tu toán nâng việc bận chạy thả dương vì lủng bạ lủng bận nâng na chẳng chỉ vật dương lủng bạ lủng bận nâng hơi để dương nâng khai từ chia nhóm kinh chân này chỉ vật nâng vì ắt riêng mình ai tu tra cột cong chỉ vật bọc luôn ai bán hơi chỉ vật nâng đỡ từ tam từ sọt bọc đỡ từ tam tai sát than là cả đỡ từ tam tai cả ta chấm rung pi khang cầu mình chân pi cả cột nọt luôn ai nơi khang nòng.